អនុញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីភញាក់ផ្អើលណាស់ក្រួយទលីដំណឹងតនចាន់សីម៉ាច្រៀងមួយលើកស៊ីថ្លៃរហូតដល់ទៅរាប់ម៉ឺនដុល្លារចាសថាទៅចំនួនប្រហែលម៉ឺននោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា គូរុំលឹកផងដែលថាតនចាន់សៃម៉ាគឺជាតារាចម្រៀងស្រីវ័យ22ឆ្នាំមានស្រុកកំណើតនៅខេត្តតាកៅកំពុងតែឡើងកោតខ្លាំងតាំងពីដើមឆ្នាំ2020ពេលចូលក្នុងផលិតកម្មកាឡាក់ស៊ីដោយបានចេញបទចម្រៀងថ្មីថ្មីច្រើនជាបន្តបន្ទាំគណៈបទនីមួយនីមួយទាំងច្រៀងបទតូលនិងបទច្រៀងជាគូនោះ มันមានបាត់ណាមានចំនួនអ្នកមើលជាង1លានដងឡើយជាក់ស្ដែងបាត şey ់ដឹងដឹងអូនទៅជ្រៀងតូលន uh ោះស្របបានអ្នកគ្រប់តរដល់ទៅ5.6លានដងឬស្មើនឹង5.6 M ក្នុងរយៈពេលតែ3សប្ដាហ៍ហើយរហូតមកដល់ពេលនេះម bon okay, ាន right ចំនួនអ្នកមើលដល់ទៅ28លានដងឬស្មើនឹង28 M View នៅក្នុងបណ្ដាញសង្គម YouTube រដ្ឋភិបាលច្បាស់ការមួយបានទម្លាយឲ្យដឹងថាតារាជំនាញតនច័ន្ទសីមាដែលជាក្របពេជ្ររបស់ផលិតកម្មកលសីនាវ atra ត្រូវបានក្រុមហ៊ុនដាក់ដំลายខ្លួនខ្ពស់ដែលអាចនិយាយបានថាស៊ីថ្លៃជាងគេក្នុងចំណោមតារាជំនាញបបីបីទាំងអស់នៅក្នុងប្រទេសកម្ពុជាដោយក្រន់តែការវិធីទូយទុញនាងស៊ីថ្លៃដល់ទៅ20,000ដុល្លារចំណែកខនសឺតនាងស៊ីថ្លៃ5,000ដុល្លារឯណោះ ក្នុងមួយកម្មវិធីបងប្អូនប្រកាសជាបានជ្រាបឲ្យថាតារាចម្រៀងវ័យក្មេងតនចាន់សេមាដែលជាក្របពេជ្ររបស់ផលិតកម្មកឡាស៊ីនាវត្រានោះបានកំពុងតែឈរនៅลំដាប់កំពូលនៅក្នុងឆ្នាំ2020នេះដោយប័ណ្ណចម្រៀងរបស់នាងមានអ្នកទស្សនាសរុបរហូតដល់400លានដងដែលចំនួននេះមិនទាន់មានតារាចម្រៀងរូបណាអាចយកឈ្នះនាងបាននៅឡើយទេ ថ្អ្វីតបិតតាញនឹងខ្មែងខ្ជៃប៉ុន្តែការច្រៀងដារាចម្រៀងស្រីលបៃឈ្មោះរូបនេះអាចច្រៀងបានគ្រប់ទម្រងនឹងចរើនភាសាតាមប្រភពច្បាស់ការខាងលើបានទុំលាយឲ្យដឹងទីថាបច្ចុប្បន្នមានក្រុមហ៊ុនជាច្រើនបានតេកតងមកខាងផលិតកម្មក្នុងនោះមានតែក្រុមហ៊ុនធំធំប៉ុន្មានប៉ុណ្ណោះដែលហ៊ានជួលតម្លៃខាងលើ មួយវិញទៀតទស្សនវិកជនប្រហែលជីឆ្ងល់ហើយថាកញ្ញាតនចាន់សៃម៉ាជាតារាចម្រៀងល្បីហេតុអ្វីមិនដាល់សើឃើញជិះរៀងតាមការប្រកបតន្ត្រីផ្សាយលើកញ្ចក់ទូរទស្សន៍មូលហេតុគឺតែមួយគត់គឺដោយសារតែតម្លៃខ្លួននាងថ្លៃដូចនេះតាមបណ្ដាស្ថានីយទូរទស្សន៍មួយចំនួនមិនអាចមានលទ្ធភាពជួលនាងឡើយ លោកយឹមតាស្រង់អ្នកគ្រប់គ្រងផលិតកម្មកលសេនវ៉ াত্র ាបានទទួលស្គាល់ថាតម្លៃខ្លួននៃការជារៀងរបស់តនច័ន្ទសេមាក្រុមហ៊ុនប៉ັດជាបានកំណត់ដោយបានលើកឡើងខាងលើពិតមែនអ្នកគ្រប់គ្រងផលិតកម្មលេបៃឈ្មោះរូបនេះបានបន្តទៀតថាបច្ចុប្បន្នមានក្រុមហ៊ុនជាច្រើនបានតេកតងនាងទៅជ្រៀងក្នុងនោះមានតែក្រុមហ៊ុនធំធំបណ្ណោះដែលហ៊ានជួលនាងជ្រៀង ក្រៅពីមានទីផ្សារខ្ពស់ជាងតារាចម្រៀងផ្សេងទៀតបច្ចុប្បន្នតនច័ន្ទសីមាបានក្លាយទៅជា Brand Ambassador របស់ក្រុមហ៊ុនធំធំពីរនេះពេលខាងមុខនេះនៅថ្ងៃឆ្លងឆ្នាំខាងមុខតនច័ន្ទសីមានឹងត្រូវចូលជ្រៀងក្នុងកម្មវិធីឆ្លងឆ្នាំឲ្យក្រុមហ៊ុនធំមួយផងដែរចាมันធម្មតានោះទេតារាស្រីដែលទៅតែលបីครั้งក្នុងឆ្នាំ2020នេះស៊ីថ្លៃដល់ទៅ5000ដុល្លារសម្រាប់ Concern ចំណែកឯកម្មវិធីដែលត្រូវការហៅនាងជរៀងនោះគឺតម្លៃដល់ទៅ20,000ដុល្លារនេះគឺជាតម្លៃដែលផលិតកម្មកលសិល្បៈស៊ីណាវ័ត្រាជាអ្នកកំណត់ឲ្យដោយសារតែនាងគឺជាក្របពេចសំខាន់នៅក្នុងផលិតកម្មធំនេះហើយនេះក៏ជាតម្លៃមួយដែលខ្ពស់ខ្លាំងជាងតារាជំន ्रिय ដតៃទៀតនៅក្នុងប្រទេសកម្ពុជាផងដែរតើប្រិយមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ តេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ការត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា